ើញទេរួមគិតមានន័យថាអ្នកធ្វើការងារខាងផ្នែកចម្រោះមួយចុះគាត់មានប្រមាណអ្នក6នាក់អញ្ចឹងគាត់មានបញ្ហាគាត់រួមគិតមួយគ្នាថាយើងត្រូវដោះស្រាយបញ្ហាហ្នឹងតាមរបៀបណាហើយគាត់អ្នកទាំងអស់គ្នាបន្តមកទៀតរួមឲ្យគេមួយទៀតរួមធ្វើបើសិនជាគាត់គិតហើយគាត់ត្រូវធ្វើឲ្យគេទៀតគាត់ត្រូវធ្វើត្រូវបើបានតែគិតឲ្យអត់ធ្វើយ៉ាងម៉េចទេដោយចៅចាក់ស្មុកគាត់បានសុំដោយចៅចាក់ស្មុកអញ្ចឹងចាក់ចាស់គាត់ចំណាំនិយាយថាដោយចៅចាក់ស្មុកអញ្ចឹងស្មើនឹងអត់បានគិតដដែលហ្នឹងអញ្ចឹងអ្នកទាំងអស់គ្នាត្រូវដឹងថាពេលដែលយើងរួមគិតហើយយើងត្រូវរួមធ្វើទៀតត្រូវបន្តមកទៀតពេលដែលយើងធ្វើហើយពេលមានបញ្ហាយើងធ្វើមិនទៀតយើងត្រូវចេះសហការគ្នាព្រោះហើយដែរនៅពេលដែលយើងធ្វើយើងទៅយើងមានបញ្ហាយើងមកវិញយើងថាហោអមសមាជិកយើងមាន4នាក់ម្នាក់ធ្វើកខកខងើអីចឹងទៅបន្តមកទៀតគាត់ត្រឡប់មកវិញបងមួយកខហ្នឹងកហ្នឹងគាត់មានបញ្ហាគាត់ថាគាត់ត្រឡប់មកវិញបងការងារខ្ញុំដាក់ឲ្យខ្ញុំធ្វើហ្នឹងគឺឥឡូវខ្ញុំមានបញ្ហាខ្ញុំ1 2 3 4ត្រឡប់មកយ៉ាងម៉េចគិតម្ដងទៀតគិតម្ដងទៀតហ្នឹងគឺមានន័យថាយើងរកវិធីសាស្ត្រធ្វើម្ដងទៀតអញ្ចឹងមានន័យថានៅពេលគាត់មានបញ្ហាគាត់មកវិញគាត់បានសហការជាមួយយើងហើយព្រោះហេតុអីគាត់បានប្រាប់យើងថាវាខុសធនីខុសធនីដោយសារពេលដែលខ្ញុំធ្វើទៅខ្ញុំមានបញ្ហាទៅនេះខ្ញុំចង់ឲ្យបងជួយគិតខ្ញុំវិញថាធ្វើមិនខ្មិចឬក៏មួយទៀតថាបងខ្ញុំធ្វើទៅខ្ញុំមានបញ្ហាអញ្ចឹងតាមកំណត់របស់ខ្ញុំតាមមិនឆ្លងការងារនៅដែលខ្ញុំឆ្លងការងារហ្នឹងខ្ញុំធ្វើទៅវាមានបញ្ហាអញ្ចឹងជួយខ្ញុំសុំបងកែតំណឹងចេញត្រូវអ្នកទាំងអស់គ្នាសហការគ្នាឬក៏សមាជិកនៅក្នុងក្រុមហ្នឹងក៏ខកខើប៉ុន្តែមានកើហ្នឹងគាត់ឈឺទៅមានតការងារគាត់ធ្វើគាត់យ៉ាងម៉េចអត់បានធ្វើប៉ុន្តែក៏ខយ៉ាងទៅខ្ញុំគាត់យ៉ាងម៉េចគាត់ជួយសមាជិកម្នាក់ដែលគាត់រវល់តែមានហ្នឹងយើងសហការគ្នាហើយក៏យើងអត់ធ្វើទេសួរថាការងារហ្នឹងយ៉ាងម៉េចអត់ដំណើរការទៅមុខចាំតែមនុស្សម្នាក់ដូចខ្ញុំនិយាយចឹងបន្តមកទៀតមានអីគេមួយទៀតក៏រួមទទួលខុសត្រូវហេតុអីព្រោះនៅពេលដែលក្រុមយើងគិតទៅធ្វើទៅសហការទៅដល់ពេលទៅដល់នេះសប្បាយចិត្តធ្វើទាំងអស់គ្នាគិតទាំងអស់គ្នាប៉ុន្តែដល់ពេលអាកំណត់ហ្នឹងធ្វើទៅវាអត់ត្រូវវាអត់ជោគជ័យចឹងយ៉ាងម៉េចទទួលខុសត្រូវជាមួយគ្នាថាយើងគួរធ្វើអីគេតទៅទៀតត្រូវអត់មែនដល់ពេលដូចខ្ញុំអីគេនិយាយថាតែខ្ញុំលើកអីគេលើកភាពបរាជ័យខ្ញុំគិតថាហ្នឹងខ្ញុំគិតថាហ្នឹងខ្ញុំតាមមួយនោះតែប្រាប់ខ្ញុំមកធ្វើខ្ញុំធ្វើខុសហ្នឹងអីគេចោតគេចោតឯងត្រូវអត់អត់ទទួលខុសត្រូវខ្លួនឯងបន្តមកទៀតរួមសុខទុក្ខក្រុមពេលអ្នកទាំងអស់គ្នាមានបញ្ហាឧទាហរណ៍នៅក្រុមអីគេក្រុមវាយដីអ្នកទាំងអស់គ្នាធ្វើការងារទៅចៃដននៅក្នុងក្រុមគ្រួសារបងអ្នកទាំងអស់គ្នាមានបញ្ហាអពុកឈឺអ្នកទាំងអស់គ្នាមកធ្វើការដូចគ្នាប៉ុន្តែអារម្មណ៍បងអ្នកទាំងអស់គ្នាយ៉ាងម៉េចអត់សប្បាយចិត្តទេអារម្មណ៍នៅអីគេនៅគិតថាអពុកខ្ញុំនឹងទៅដល់ពេទ្យនៅអីនៅនឹងហើយអ្នកទាំងអស់គ្នាមកធ្វើការងារមុខឡើងស្អុយដល់ពេលអញ្ចឹងទៅយ៉ាងម៉េចខ្ញុំឃើញអញ្ចឹងអត់ហ៊ានទៅសួរហើយអ្នកទាំងអស់គ្នាក៏ហ៊ានមកប្រាប់ខ្ញុំអញ្ចឹងមានថាមានរួមសុខទុក្ខអត់អត់អត់មានទេអញ្ចឹងដល់ពេលខ្ញុំឃើញអ្នកទាំងអស់គ្នាអញ្ចឹងខ្ញុំសួរថាអូនណៃមានបញ្ហាអីមើលជួយប្រាប់បងផងបានអត់គាត់មកប្រាប់យើង1 2 3 4ទៅ
ប្រាប់ពីដំណើររឿងហើយយើងគិតថាមកតាមកំណត់បងបើបបពុកអណៃឈឺអញ្ចឹងបងគិតថាឥឡូវនឹងយើងគួរតែមានដំណោះស្រាយមួយពីរបីឥឡូវយកគាត់ទៅពេទ្យនេះទៅពេទ្យនេះទៅបងគិតថាបងធ្លាប់ទៅពេទ្យហ្នឹងអីចឹងទៅអស់ធំថ្លៃអីចឹងទៅអាចជួយអណៃបានអីចឹងទៅឃើញទេដំណោះស្រាយអត់នៅពេលគាត់មានទុកយ៉ាងម៉េចយើងជួយគាត់នៅពេលដែលយើងរួមសង់នៅពេលណាអូនៅពេលដែលយើងហ្នឹងក្រុមយើងធ្វើទៅជោគជ័យនៅខាងរោងចក្រធ្វើទៅជោគជ័យយើងមិនមានជោគលាប្រចាំឆ្នាំមានអីចឹងទៅឃើញរួមសុខមួយគ្នាអត់